អេសួស្តីកសិកររៀលរៀលនិយាយយ៉ាងណាសួរមួយមើលចកាហ្នឹងដែលគេហៅថាចកាបុចកហ្នឹងមែន ថៃថៃមានការអីមែន និយាយឡើងមានការមិនបើមានការគេមិនសួរទេ ទេហើយសួរហ្នឹងឲ្យសម្ដីល្អតិចអត់បានទេចាំបាច់មកស្រែកពេញហ្នឹងទៅអី ខ្ញុំមកវាចង់ស្រែកមិនដែរអាហុយនេះសុកស្រែឡើងក្តៅហ្មងហើយឆ្ងល់អ្នកស្រែដែរអាចេះនៅកើតវិញហើយមើលស្បែកឡើងខ្មៅហុយខ្មៅស្បែកយើងអស់ហើយវិញធុញណាហៅឡូវប្រាប់អត់ថាការបុចកណាណា ហ្នឹងហើយចកាបុចកបើអស់អីហើយសូមជើញទៅវិញទៅនៅហ្នឹងណាថ្លង់ណា គិតថាខ្ញុំហ្នឹងចង់នៅនឹងមែនគុំតែម៉ែបញ្ជូនឲ្យមកចកាហ្នឹងហុយធុញសឹងអីក្តៅក៏ក្តៅស្ងាត់ក៏ស្ងាត់ឆ្ងល់ម៉ាក់ដែរចេះតែឲ្យមិននៅហ្មងអា ស្អីគេគុំថាលោកឯងហ្នឹងមិននៅចកាហ្នឹងបើសិនជាលោកឯងមិននៅចកាហ្នឹងណាប្រហែលជាខ្ញុំណាលាឈប់បាត់ហើយសម្ដីចេញមកអត់សិលធម៌ហើយញីញីគួរឲ្យខ្លាច ខ្ញុំណាមិនមែនញីទេហើយប្រយ័ត្នថ្ងៃមួយមកធាក់ខ្លួនណាស្រឡាញ់ខ្ញុំអីប្រយ័ត្នខ្ញុំណាមិនស្រឡាញ់ទៅហើយឥឡូវជួយរកកន្លែងខ្ញុំស្នាក់នៅទីមើលខ្ញុំអត់ស្គាល់គេស្គាល់ឯងទេ អើយគួរឲ្យធុញណាហើយកុំគិតឲ្យសោះថាខ្ញុំណាមិនលងស្នេហ៍មនុស្សដូចលោកឯងចេញមកចរិតញីញីខ្ទើយខ្ទើយអូយគួរឲ្យខ្លាចណាមក អូយដៅមកអាគួរធុញណាស្គាល់ម៉ាក់ហ្មងដល់ពេលយើង នេះកន្លែងលោកឯងត្រូវស្នាក់នៅ អីគេកន្លែងត្រូវស្នាក់នៅឡើងដូចឈួតហ្នឹងហើយណាខែបើសិនតែចាក់ក៏គ្មានទូទឹកកកក៏គ្មាន Wi-Fi ក៏គ្មានខ្ញុំអត់ចេះនៅទេយើងណាជួយរកបន្ទប់ណាដែលមានសិនចាក់មានខែខ្ញុំធ្វើត្រូវតិចទៅដោយសារអីខ្ញុំធ្លាប់នៅភ្នំពេញស្រួលខ្លាំងណាគ្រាន់តែបើកទ្វារមកខ្ញុំប្រាប់យើងដល់បន្ទប់ទឹកមកមិនមែននៅនេះវិញទេមិនដឹងរកបន្ទប់ទឹកណាណីនេះឧទាហរណ៍បើគុណបាត់ជើងអីទៅរកបន្ទប់ទឹកណាហ៎ កើយលោកមុខញីអើយខ្ញុំធុញលោកមុខញីឯងខ្លាំងណាស់នៅនេះម៉ាស៊ីនត្រជាក់ទូទឹកកកអីវាគ្មានទេបើសិនជាលោកឯងនៅបានបាននៅមិនបានណាសូមអញ្ជើញចេញ ហេយស្មានតែខ្ញុំនឹងចង់នៅទេគុំតែគ្មានកន្លែងនៅទេឥឡូវហ្នឹងឯងទៀតខ្ញុំចូលគេងហាមករញ៉េរញ៉ៃទាំងនៅ ស្អីគេចូលគេងអូយគួរឲ្យចង់សោចគ្មានគេងគ្មានអីទេផ្លាស់កៅអើយតែដកស្មៅរបស់ខ្ញុំនៅហ្នឹងណាស្មៅនឹងយើងណាកូនចៅខ្ញុំអីយល់អត់ ទៅគេដឹងហើយឥឡូវទៅមុនគេចោលអវ៉ាន់សិន អូនអូនណាធ្វើការឲ្យលឿនលឿនណាអាំងតែញ៉ាំបាយព្រោះអីចិត្តដល់ម៉ោងញ៉ាំបាយហី ហ្នឹងហើយជេហើយខ្ញុំប្រាប់ចៃមួយបងទៅមកពីពេញហ្នឹងស្អាតហើយខ្ញុំចង់បានមុខដូចគាត់ណាតែតោះគាត់ជេជេបន្តិច អើអូនហើយនិយាយត្រូវហ៎មើលទៅដូចជែកជែកមែនហ្នឹងហើយបងសួរអូនឯងតិចតើគាត់សង្ហាត្រង់ណាបើចែមើលទៅមុខដូចឈួត ដូចឈួតអីជេខ្ញុំថាប៉ុណ្ណឹងសង្ហាហើយចែងថាគេដូចឈួតដូចឈួតតិចលងស្រឡាញ់គេហ៎ អឺមែនតាបងភាគច្រើនណាស់គេតែងតែនិយាយថាស្អប់តែងតែជពប់លើ អើយចែគ្មានថ្ងៃទៅជពប់លើមនុស្សជែកជែកចឹងឯងមនុស្សប្រុសដែរចែស្រឡាញ់សាច់ដុំធំធំសង្ហានិយាយទៅខ្ពស់មិនមែនលោកអាប៉ែកជែកជែកហ្នឹងឯង និយាយដើមមកចិត្តនៅហ៎សំដីអាក្រក់ហើយមុខឡាអាក្រក់ទៀតឡើងគួរឲ្យខ្លាចហ្មងឥឡូវចង់ផាយក៏អញ្ជើញផាមក នោះការងារមកកណោមិនទៅធ្វើហើយ ហើយចុះយើងមិនធ្វើទេគាត់តែឈរឯង ខ្ញុំអ្នកមើលការថោកត្រូវនៅហ្នឹងមិនចោះជើញ អូយធុញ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 ផាមកធ្វើការដកស្មៅដកអីណាអើយហត់មកជុំហើយស្មៅគេស្អីអញ្ចឹងខ្ពស់ខ្ពស់ហ្នឹងអើយដកមិនទេអញអើយចេះធ្វើឯអាស្បតែនៅពេញស្មៅគេឡើងស្អាតស្អាតស្មៅនេះឡើងដូចឈួតអូយបេះមិនអីមិនទេនេះមានកបិតគ្មានអីឲ្យកាប់ផងឆ្ងល់ម៉ាក់ដែរកន្លែងមកកណ្ដោមកឲ្យនៅឯងឲ្យមកនៅកន្លែងអញ្ចឹង ណែហើយលោកឯងកើតឈួតអីហ្នឹងឲ្យមកបោចស្មៅមិនមកបោចអាស័យចឹងផ្ទះអាស័យខ្ញុំអស់ហើយខ្ញុំសុំសួរលោកឯងមួយមើលនៅផ្ទះមានដែរចេះជួយធ្វើការងារផ្ទះអត់បើស្មៅក៏មិនស្គាល់អាស័យក៏មិនស្គាល់ ចង់ខ្ញុំមិនដឹងយោបើយើងណាមិនព្រមប្រាប់ខ្ញុំផងខ្ញុំមិនដឹងមួយណាស្មៅមួយណាអាស័យយោ បថយខ្ញុំមិនដែលឃើញមនុស្សប្រុសអីល្ងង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 ហើយជែកទៀតបើសិនណាគេបានធ្វើប្តីដឹងថាសយមកជីវិតហ្មង មើលទៅប្រហែលជាអ្នកពងនិយាយហ្នឹងហើយដែលជាប្រពន្ធរបស់ខ្ញុំហ៎ ណែអាប៉ែកជែករោគចិត្ត រោគចិត្តយ៉ាងម៉េចយ៉ា គេអង្គក់ ពីគួរ ពួកឲ្យជឿជេយើងប្រកាសជាស្រឡាញ់បងហ្នឹងចាំមើល អឺមកអត់ទៀត នងគ្នាពិភាក្សាគ្នារឿងអីគេ មានរឿងអីជេហើយមុខចែងក្រហមណា អីគេមុខចែក្រហមមែនអូមកពីចែដើរកាត់ថ្ងៃហ្នឹងវាក្តៅខ្លាំងពេក ឥឡូវចេះទៅសិនហីណែណាគេឲ្យលោកឯងបេះដូងខ្ញុំញ៉ាំហ្នឹងមានសុំការអនុញ្ញាតពីខ្ញុំនៅ ស្អីគេគ្រាន់ញ៉ាំដូងមកគ្រាប់ហ្នឹងត្រូវការសុំការអនុញ្ញាតពីយើងទៀតដូចជ្រុលពេកហ៎ចឹងហ៎បើឧទាហរណ៍ខ្ញុំហ៎ចូលបន្ទប់ទឹកហ៎ត្រូវសុំយើងហ៎អនុញ្ញាតឲ្យចូលមួយខ្ញុំដែរមែនណាមួយទឹកពីរនាក់ អើយអាពាក់ឈួតអូនិយាយចឹងលោកឯងមានដឹងហ៎ដូងហ្នឹងណាបើសិនជាលោកឯងផឹកហ៎អត់មានសុំការអនុញ្ញាតពីម្ចាស់ទឹកម្ចាស់ដីហ៎យប់ហ្នឹងហ៎ដឹងថាមកហោលោកឯងហ្មងនិយាយមែនណា អូធ្វើមកយើងខ្ញុំអត់ដឹងខ្ញុំភ័យហ៎ជួយប្រាប់ខ្ញុំផ្លែទៅខ្ញុំសុំវល់ទៅត្រូវធ្វើម៉េច និយាយទៅអត់មានអីត្រូវពិបាកឯងគ្រាន់តែលោកឯងលោតជង្គង់ហើយបិទភ្នែកហើយយកដៃកាពះសុំកម្មាទោសហ៎គឺលែងអីហើយ ខ្ញុំដឹងហើយចឹងខ្ញុំអរគុណយើងច្រើនណាស់ណាអលោកតាលោកយាយអើយកូនចៅអត់បានដឹងទេហើយកូនចៅក៏បេះដូងនេះមកផ្លែយប់ឡើងកុំមករកកូនចៅអីនិយាយទៅកូនចៅពិតជាសុំទោសខ្លាំងណាកូនចៅពិតជាមិនភ្នែកអត់ដឹងខ្យល់អីមែននិយាយទៅសុំលោកតាកុំមកកែប្រកាន់កូនចៅអីដឹងនៅ យើង